Chàoជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើសម្លម្ជូរខ្ទិះម្នាស់ឆ្អឹងជំនីជ្រូកចាអញ្ចឹងគ្រឿងផ្សំខ្ញុំមានឆ្អឹងជំនីជ្រូកចំនួនកន្លះគីឡូហើយមានម្នាស់ចំនួន1ផ្លែហើយមានម្ទេសក្រហមម្ទេសធំហ្នឹងហើយនឹងមានជីក្រហមមានប្រហុកម្ទេសក្រៀមដែលយើងយកវាទៅត្រាំទឹកលាងសម្អាតឲ្យស្អាតត្រាំឲ្យរីកហើយយកវាមកចិញ្ច្រាំនេះគឺម្សៅស៊ុបមាន់ចំនួន1 លាបព្រាបាយទឹកអំពិលទុំស្ករត្នោតគាត់នេះខ្ញុំដាក់1 លាបព្រាបាយកន្លះហើយទឹកត្រី3 ស្លាបព្រាបាយខ្ទិះដូងគឺយកតែខ្ទិះដើមបងប្អូនចំនួន1ចានហើយនឹងគ្រឿងបុកហើយចាបងប្អូនចំពោះគ្រឿងបុកហើយនេះគ្រឿងផ្សំរបស់គ្រឿងមានគល់គ្រៃមានរំដេងស្លឹកក្រូចខ្ទឹមសខ្ទឹមក្រហមនិងរមៀតចាជាដំបូងយើងដាក់ខ្ទិះដើមហ្នឹងចូល2វែងទៅហើយដាក់ទុកឲ្យវាពុះចាយើងម្ទេសយើងមកឆាជាមួយទឹកខ្ទិះដូងហ្នឹងតែធ្វើអញ្ចឹងគឺពណ៌សម្លរបស់យើងគឺវាមានពណ៌ស្អាតណាដេញគ្រឿងចាយើងលីងគ្រឿងហើយឥឡូវយើងដាក់ប្រហុកចូលប្រហុកហ្នឹងគឺយើងច្រាំវាឲ្យមាត់ប្រហុកសាច់បងប្អូនរៀងកោកទឹកអញ្ចឹងយើងថែមខ្ទិះបន្តិចទៅបងប្អូនតើយើងដាក់ប្រហុកលីងជាមួយគ្រឿងអញ្ចឹងធ្វើឲ្យកាត់ក្លិនឆ្អាបរបស់ប្រហុកហ្នឹងធ្វើឲ្យស្លយើងនឹងវាឈ្ងុយមកដាក់ទឹកត្រីចូលហើយទៅស៊ុបមាន់ស្ករក្រហមចាលកោវាឈ្ងុយហើយយើងចាក់ចំជំនីចូលបងប្អូនធ្វើរបៀបនេះគឺសាច់របស់យើងគឺវាចូលជាតិបានល្អហើយយើងបិទកម្រគឺក្រមាស់វាឲ្យដាច់ទឹកណាបងប្អូនណាបន្តដាក់ទឹកយើងក្រោកកម្រវាសិនទៅចាឥឡូវនេះយើងបើកកម្រវាមកម្ដងណាបងប្អូន2 នាទីគឺបើកមើលម្ដងអញ្ចឹងថាលើវាខ្លោចហើយយើងកូរវាបន្តិចទៅរៀងកោកទឹកយើងថែមទឹកចូលបន្តិចទៅថែមទឹកកុំឲ្យថែមច្រើនពេកព្រោះយើងដាក់ទឹកខ្ទិះដូងទៅបងប្អូនយើងមកវាបន្តរហូតដល់ឆ្អឹងជំនីយើងវាជិតផុយចាំយើងដាក់បន្លែចូលបងប្អូនថែមទឹកឲ្យវាផុយម្ដងថែមទៅហើយដាក់លេខសាច់ហើយនឹងក្របបន្តទៀតចុះបងប្អូនឥឡូវនេះសាច់របស់យើងវាផុយហើយណាឥឡូវយើងដាក់ម្នាស់ចូលហើយដាក់អំពិលទុំចាអំពិលទុំយើងដាក់ច្រើនពេកព្រោះម្នាស់វាមានជាតិជូរខ្លះហើយផ្អែមខ្លះអញ្ចឹងសម្រាប់ខ្ញុំឥឡូវនេះប្រើម្នាស់ដែលមានរសជាតិជូរយើងដាក់ពីគុណវែងសិនទេនេះគឺជាខ្ទិះដើមហ្នឹងចាក់ចូលទាំងអស់ទៅហើយនឹងម្ទេសក្រហម ច
ពូមកទេបងប្អូនមិនចង់ដាក់ក៏បានដែរនេះខ្ញុំដាក់ដើម្បីមានសុខភាពណាគ្របឲ្យវាឆ្អិនម្នាស់បងប្អូនឥឡូវនេះម្នាស់យើងឆ្អិនហើយពេលនេះគឺយើងអាចភ្លក់រសជាតិថែមថយអីតាមហ្នឹងតែនេះខ្ញុំដាក់គឺល្មមហើយខ្ញុំបិទភ្លើងចាបិទភ្លើងយើងដាក់ជីក្រហមចូលទៅចាអញ្ចឹងវីដេអូរបស់នេះខ្ញុំក៏ចប់ត្រឹមនេះផងដែរ